អ្នកនាងសារីណាចេញមុខលើកឡើងបែបនេះទៅកាន់តាបុយក្រោយនិយាយលេងសើចជ្រុលទៅកាន់សុភៈកុសមានិងអនាគតស្វាមីក្រោយពីតាបុយបានបង្ហោះសម្ដីលេងសើចខ្លែមសម្ដីនៅលើរូបភាពព្រីវីដឌីងផ្អែមរហែមរបស់សុភៈកុសមានិងអនាគតស្វាមីរហូតម្ចាស់ខ្លួនបញ្ចេញប្រតិកម្មផងនិងមជ្ឈដ្ឋានជុំវិញខ្លួនប្រតិកម្មចំពោះការលេងសើចបែបមិនចេះគិតមុខគិតក្រោយទីបំផុតតាបុយបានចេញមកសុំទោសជាសាធារណៈនៅក្នុងសារដែលបង្កឲ្យមានប្រតិកម្មនឹងទូកាវែកញែងពេញបណ្ដាញសង្គមកាលពីថ្ងៃទី26ខែតុលាឆ្នាំ1គឺតាបុយបានសរសេររៀបរាប់យ៉ាងខ្លីថាតាមប៉ិតកូនកំឡោះសន្សំលុយមិនទាន់គ្រប់តែកូនក្រមុំថែមលុយការប្តីដោយគ្រាន់តែបង្ហោះភ្លាមគេឃើញកញ្ញាសុភៈកុសមាបានឆ្លើយតបទៅនឹងពាក្យសម្ដីរបស់តាបុយភ្លាមៗវិញថាឯងលែងយូរយូរទៅដូចមិនឲ្យតម្លៃខ្ញុំទាំងពីរអ្នកសោះសំដីនេះសរសេរមកគឺអ្នកមិនដឹងគេប្រកាសជាមើងងាយទៅលើគូដណ្ដឹងខ្ញុំហើយមួ
ប្រតិកម្មអីផងកុំអវិនិច្ឆ័យអីសង្ឃឹមថានឹងល្អប្រសើរ